កន្លែងដែលបញ្ហាកើតឡើងពីម្សិលនេះជាទីកន្លែងដែលឆ្នាំ2009ខ្ញុំទៅកន្លែងនោះអត់អីបានជាទៅដីគេពីដើមវាមានសាលាមួយតែសាលាទៅវាឆេះហើយខ្ញុំទៅអង្គុយកន្លែងនោះអញ្ចឹងបានខ្ញុំមិនអស់ចិត្តតែមិនអស់ចិត្តណាហេតុអីបានទាហានរបស់យើងត្រូវស្លាប់នៅកន្លែងនោះកន្លែងនេះខ្ញុំទៅអង្គុយនៅកន្លែងនោះខ្ញុំមិនមែនជានាយករដ្ឋមន្ត្រីអង្គុយតែក្នុងម៉ាស៊ីនត្រជាក់ទេនាយករដ្ឋមន្ត្រីរូបនេះអង្គុយក្នុងម៉ាស៊ីនត្រជាក់បានតិចណាស់បើប្រៀបធៀបជាមួយនឹងធ្វើសកម្មខាងក្រៅមិនថាលើផ្នែកអីទេប៉ុន្តែបើក្នុងវិស័យយោធាតាំងពីធ្វើនាយករដ្ឋមន្ត្រីតាំងពីសង្គ្រាមនៅឆាបឆេះក្នុងប្រទេសខ្លួនឯងឃើញរូបភាពជាច្រើនមិនមែន